ដោយបានការគ្រប់គ្រងថាវិការពីអង្គការ Life for the World នោះសាខាកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់នាព្រឹកថ្ងៃទី30ខែធ្នូឆ្នាំ2019នៅសណ្ឋាគារពោធិ៍សាត់ Riverside បានរៀបចំសិក្ខាសាលាបូកសរុបលទ្ធផលគម្រោងសុខភាពចរាចរណ៍និងពិការភាពសម្រាប់ឆ្នាំ2019ពិធីនេះបានប្រព្រឹត្តទៅក្រោមវត្តមានលោកជំទាវម៉ៃនារីសុភ័ក្រអគ្គលេខាធិការស្ដីទីកាកបាទក្រហមកម្ពុជាអាយដាមម៉ៅធូនិនប្រធានគណៈកម្មាធិការសាខាលោកខុយរីដាអនុប្រធានអចិន្ត្រៃយ៍គណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តព្រមទាំងប្រទេសភូសាខាកាកបាទក្រហមកម្ពុជាមកពីថ្នាក់កណ្ដាលខេត្តពោធិ៍សាត់តាកែវកំពតនិងខេត្តសៀមរាបចំនួន93នាក់អាយដាមម៉ៅធូនិនប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តបានថ្លែងជម្រាបជូនថាគម្រោងសុខភាពចរាចរណ៍និងពិការភាពនេះគឺជាផ្នែកមួយរបស់កម្មវិធីយុវជនកាកបាទនិងក្រុមកិច្ចតម្រង់ទិសណែនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចគតិប្រិទ្ធបណ្ឌិតប៊ុនរ៉េនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាតែងតែផ្ដល់អនុសាសន៍ជាប្រចាំក្នុងការពង្រឹងការងារសហប្រតិបត្តិការជាមួយដៃគូពាក់ព័ន្ធក្នុងន័យរួមចំណែកកាត់បន្ថយអត្រាស្លាប់របួសពិការដោយសារគ្រោះថ្នាក់ចរាចរណ៍អាយដាមបានថ្លែងទៀតថាតាមរយៈរបាយការណ៍របស់ស្នងការនគរបាលខេត្តពោធិ៍សាត់បានបង្ហាញថាក្នុងឆ្នាំ2018គ្រោះថ្នាក់ចរាចរណ៍91លើកបណ្តាលឲ្យមនុស្សស្លាប់ចំនួន86នាក់របួសធ្ងន់ស្រាល128នាក់និងក្នុងឆ្នាំ2019គ្រោះថ្នាក់ចរាចរណ៍114លើកស្លាប់មនុស្ស87នាក់របួសធ្ងន់ស្រាល154នាក់ក្នុងនាមប្រធានគណៈកម្មាធិការសាខាអាយដាមសូមឲ្យមានកិច្ចសហការជាមួយនឹងមន្ត្រីជំនាញស្នងការនគរបាលខេត្តបន្ទាប់មកជាមួយនឹងយុវជនអ្នកស្ម័គ្រចិត្តនិងមន្ត្រីគម្រោងក្នុងការជំរុញការផ្សព្វផ្សាយអប់រំអំពីច្បាប់ចរាចរណ៍ថ្មីជូនដល់ប្រជាពលរដ្ឋជាពិសេសយុវជននៅក្នុងសហគមន៍លោកជំទាវម៉ៃនារីសុភ័ក្រអគ្គលេខាធិការស្ដីទីកាកបាទក្រហមកម្ពុជាបានលើកបង្ហាញថាកាកបាទក្រហមកម្ពុជាបានចាប់អនុវត្តគម្រោងសុវត្ថិភាពចរាចរណ៍និងពិការភាពចាប់តាំងពីឆ្នាំ2005និងទទួលបានការគាំទ្រថវិកាពីម្ចាស់ជំនួយជាច្រើនរួមទាំងវិស័យឯកជនផងដែរគម្រោងនេះគឺជាផ្នែកមួយក្នុងការតម្រង់ទិសយុវជននិងប្រជាពលរដ្ឋក្នុងន័យរួមចំណែកកាត់បន្ថយអត្រាស្លាប់របួសពីការដោយសារគ្រោះថ្នាក់ចរាចរណ៍បើយោងតាមរបាយការណ៍របស់អគ្គស្នងការនគរបាលជាតិបានបង្ហាញថាក្នុងរយៈពេល19ខែក្នុងឆ្នាំ2019គ្រោះថ្នាក់ចរាចរណ៍បណ្តាលឲ្យមនុស្សស្លាប់1665នាក់របួសនិងពិការ5212នាក់បើគិតជាមធ្យមស្លាប់5នាក់និងរបួស18នាក់ជារៀងរាល់ថ្ងៃលោកជំទាវបានថ្លែងទៀតថាកាកបាទក្រហមកម្ពុជាជាជំនួយការឲ្យអាជ្ញាធរសាធារណៈលើវិស័យមនុស្សធម៌មានទូលនីតិភារកិច្ចបណ្ដុំបណ្ដាលអប់រំផ្សព្វផ្សាយច្បាប់ចរាចរណ៍ផ្លូវគោកថ្មីជូនដល់ប្រជាពលរដ្ឋនិងយុវជនដើម្បីរួមចំណែកកាត់បន្ថយអត្រាស្លាប់និងរបួសនៅកម្ពុជាគិតក្នុងឆ្នាំ2019នេះកាកបាទក្រហមកម្ពុជាទទួលបានការគាំទ្រថវិកាពីអង្គការ Life for the World សម្រាប់អនុវត្តសកម្មភាពដល់ខេត្តគោលដៅចំនួន4គឺខេត្តពោធិ៍សាត់សៀមរាបតាកែវនិងកំពតក្នុងគោលបំណងលើកកម្ពស់ទូននីតិជនពិការនិងផ្តល់ឱកាសលើកទឹកចិត្តដល់ពួកគេឲ្យដើរតួជាអ្នកដឹកនាំក្លឹបជាអ្នកផ្សព្វផ្សាយមិត្តអប់រំមិត្តនៅតាមគ្រឹះស្ថាននិងសាធារណៈក្នុងសហគមន៍ចំពោះសិក្ខាសាលានេះគឺបង្ហាញនិងឆ្លុះបញ្ចាំងលទ្ធផលគម្រោងនិងលើកទិសដៅអនុវត្តបន្តនៃខេត្តគោលដៅទាំង4ព្រមទាំងកសាងបណ្ដាញសុវត្ថិភាពចរាចរណ៍បន្តកាន់តែមានភាពធន់និងរឹងមាំ